OIS River Cambodia ជាផលិតផល OIS ហើយឈានមុខគេនៅកម្ពុជានឹងអរលោកសុយតាកតងទៅនឹងថ្លៃចំណាយព្យាបាលចំពោះអ្នកផ្ទុក COVID-19 រហូតជាសះស្បើយក្នុងម្នាក់អស់ប៉ុន្មានលោកជំទាវយកសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលបានឆ្លើយសំណួរក្នុងកម្មវិធីសន្និសីទសារព័ត៌មានថ្ងៃនេះថាថ្លៃចំណាយចំពោះអ្នកផ្ទុក COVID-19 ទម្រាំព្យាបាលជាសះស្បើយក្នុងម្នាក់ជាង2000ដុល្លារក្នុងនោះលោកជំទាវបានបន្តបន្ថែមទៀតថាករណីឆ្លង COVID-19 នៅកម្ពុជាភាគច្រើនជាជនជាតិបរទេសហើយថ្លៃចំណាយក៏ប្រែប្រួលទៅតាមលទ្ធផលធ្វើតេស្តផងដែរចំពោះអ្នកជំងឺខ្លះធ្វើតេស្តរហូតដល់ទៅជាង10ដងឯណោះមួយវិញទៀតវាក៏អាស្រ័យទៅលើការស្នាក់នៅយូរឬឆាប់របស់អ្នកជំងឺផងដែររដ្ឋលេខាធិការក្រសួងសុខាភិបាលរូបនេះបានបន្ថែមទៀតថាក្នុងការធ្វើតេស្តនៅវិទ្យាស្ថាន Master កម្ពុជាមួយដងមានតម្លៃ100ទៅ130ដុល្លារសម្រាប់តេស្តមាន2យ៉ាងគឺតេស្ត1អ្នកជំងឺមានរោគសញ្ញាហើយតេស្ត1ទៀតអ្នកជំងឺគ្មានរោគសញ្ញាដែលតម្លៃរបស់តេស្តទាំងពីរនេះប្រែប្រួល2ប្រែពួល2 20ទៅ30ដុល្លារដូច្នេះប្រសិនបើអ្នកជំងឺតេស្តអ្នកជំងឺតេស្តនឹងស្នាក់នៅ10ថ្ងៃមានតម្លៃជាង1000ដុល្លារបាត់ទៅហើយក្រៅពីតេស្តនៅមានថ្នាំដូចជាបើអ្នកជំងឺអស់កម្លាំងក្រសួងនឹងផ្ដល់ថ្នាំឬសេរ៉ូមកម្លាំងវីតាមីននិងថ្នាំផ្សេងៗទៀតបំពេញសុខភាពនឹងព្យាបាលទៅតាមរោគសញ្ញាព្រមទាំងអាហារហូបចុកទៀតដូចនេះគិតជាមធ្យមក្នុងម្នាក់ដែលសម្រាប់ចាប់ពី10ថ្ងៃទៅអស់2200ទៅ2500ដុល្លារនេះជាការប៉ាន់ស្មានជំហានដំបូងរបស់លោកជំទាវយកសម្បត្តិក្រៅពីថ្លៃព្យាបាលដល់អ្នកជំងឺនៅមានថវិកាលើកទឹកចិត្តចំពោះគ្រូពេទ្យជួមុខពីលើប្រាក់ខែ20ម៉ឺនរៀលក្នុងមួយថ្ងៃបាទលោកកតងបាទអរគុណណាស់លោកការដ្ឋាននេះគឺជាការបញ្ជាក់របស់អ្នកនាំពាក្យបាទអ្នកនាំពាក្យសុខាភិបាលបាទដែលមានប្រិមិត្តយើងតែងតែឆ្ងល់ហោះសួរសំណួរដដែលថាព្យាបាលជំងឺ Covid ហ្នឹងគឺអត់គិតថ្លៃទេក៏ប៉ុន្តែនេះគឺជាបន្ទុករបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការចេញនៅថ្លៃសេវាព្យាបាលបាទថ្នាំដង្កូវការស្នាក់នៅម្ហូបអាហារជាដើមហើយបើនិយាយឲ្យស្រួលស្ដាប់ទៅថាព្យាបាលមួយជាហ្នឹងគឺអស់ប្រហែលជាជាង2000ដុល្លារសហរដ្ឋអាមេរិកបាទមួយជាហើយសម្រាប់តម្លៃដែលធ្វើតេស្តរោគមេរោគ COVID-19 ក្នុងករណីសង្ស័យនឹងអាចតម្លៃនឹង10ដុល្លារឬក៏អាចនឹង30ដុល្លារបាទហើយមួយទៀតប្រសិនបើធ្វើតេស្តហើយចង់សម្រាកព្យាបាលដាក់ថ្នាំបើថ្នាំត្រជាក់អេសេរ៉ូអេជាដើមនោះគឺប្រមាណជាជាង1000ដុល្លារសម្រាប់ស្នាក់នៅ10ថ្ងៃបាទ10ថ្ងៃបាទអញ្ចឹងអស់លោកលោកស្រីនេះគឺជាការបញ្ជាក់របស់អ្នកនាំពាក្យនៃក្រសួងសុខាភិបាលដើម្បីឲ្យអស់លោកលោកស្រីប្រិមិត្តអស់ចងល់តទៅទៅនឹងតម្លៃនៃសេវាព្យាបាល COVID-19 ក៏ដូចជាការធ្វើតេស្តរោគនៅជំងឺ COVID-19 នៅប្រទេសកម្ពុជាដែលរកការចំណាយជាការពិតគឺមិនមែនជាបន្ទុករបស់សមីជនដែលឆ្លងនៅជំងឺ COVID-19 ទេវាជាបន្ទុករបស់រាជរដ្ឋាភិបាលកម្ពុជាជាកញ្ចប់ថវិការបស់ជាតិសម្រាប់ទទួលខុសត្រូវក្នុងការព្យាបាលជនជាតិបរទេសក្តីជនជាតិខ្មែរក្តីដែលកើតនៅជំងឺ COVID-19 នៅកម្ពុជាគឺទទួលបាននូវការយកចិត្តទុកដាក់ក្នុងការព្យាបាលក្នុងការផ្ដល់នៅឋានសង្កលហើយនឹងហូបចុកស្នាក់នៅដោយឥតគិតថ្លៃបាទ